អាយដមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងលោកជំទាវអញ្ជើញចូលរួមក្នុងកម្មវិធីបិទមហោស្រពអសសិលខ្មែរលើកទី5មរតករស់នៃអសសិលនៅវេលាយប់ថ្ងៃទី22ខែតុលាឆ្នាំ2022វិទ្យាល័យពោធិ៍សាត់វេលាម៉ោង6ល្ងាចមានការសម្ដែងសិល្បៈទស្សនីយភាពរបាំបេះក្រវាញនិងរបាំកងោខេត្តពោធិ៍សាត់លក្ខោននិយាយថៅកែចិត្តចៅមហោស្រពអសសិលខ្មែរលើកទី5នឹងប្រព្រឹត្តទៅពីថ្ងៃទី21ដល់ថ្ងៃទី23ខែតុលាឆ្នាំ2022ធ្វើឡើងក្នុងគោលបំណងរំលឹកដឹងគុណនិងឆ្លុះបញ្ចាំងពីគុណតម្លៃរបស់អ្នកនិពន្ធដែលនៅរស់រានមានជីវិតក្រោយរបបប៉ុលពតអ្នកនិពន្ធជើងចាស់ទាំងនោះបានរួមចំណែកយ៉ាងសម្បើមក្នុងការជួយផ្សព្វផ្សាយចំណេះដឹងផ្ដល់ការកំសាន្តដល់ប្រជារដ្ឋក្នុងសង្គមហើយបានផ្សះភ្ជាប់អសសិលចំនួនមុននឹងចំនួនក្រោយជាពិសេសបានដើរតួជាអ្នកជំរុញលើកទឹកចិត្តដល់អ្នកនិពន្ធចំនួនក្រោយឲ្យអភិវឌ្ឍវិស័យអក្សរសិល្ប៍ខ្មែរឲ្យកាន់តែរីកចម្រើនឡើងគុណតម្លៃទាំងនេះគួរត្រូវបានលើកតម្កើងគោរពនិងចងចាំពីបរិវត្តពីអ្នកនិពន្ធដូចគ្នាអ្នកអាននិងស្ថាប័នពាក់ព័ន្ធនានាមហោស្រពអក្សរសិល្ប៍ខ្មែរបានចាប់បដិសទ្ធិតាំងពីឆ្នាំ2017ក្នុងគោលបំណងបណ្ដុះស្មារតីអក្សរសិល្ប៍ជាតិលើកកម្ពស់កិត្តិយសគុណតម្លៃរបស់អ្នកនិពន្ធនិងបង្កើនឱកាសទំនាក់ទំនងពង្រីកវិសាលភាពទីផ្សារដល់អ្នកនិពន្ធជារៀងរាល់ឆ្នាំមហោស្រពអក្សរសិល្ប៍ខ្មែរតែងតែផ្លាស់ប្ដូរពីខេត្តមួយទៅខេត្តមួយដោយលើកយកប្រធានបទថ្មីៗនិងកម្មវិធីធំធំជូនអ្នកចូលរួមជួយយល់នឹងកំសាន្តដូចជាវេទិកាពិភាក្សាសិក្ខាសាលាទស្សនកិច្ចវប្បធម៌ពិព័រណ៍មរតកអក្សរសិល្ប៍កម្មវិធីប្រកួតប្រជែងតាក់ទងនឹងអក្សរសិល្ប៍និងសិល្បៈទស្សនីយភាពផងនៅឆ្នាំ2022នេះមហោស្រពអក្សរសិល្ប៍ខ្មែរលើកទី5នឹងប្រារព្ធធ្វើឡើងក្រុមប្រធានបទមរតករស់នៃអក្សរសិល្ប៍អាយដមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានសម្ដែងនូវការគាំទ្រមហោស្រពអក្សរសិល្ប៍ខ្មែរលើកទី5ហើយសង្ឃឹមថាមហោស្រពនឹងធ្វើឡើងជារៀងរាល់ឆ្នាំដើម្បីលើកកម្ពស់តម្លៃនៃអក្សរសិល្ប៍ខ្មែរកាន់តែរឹងមាំបន្តទៅមុខទៀតតាមរយៈនេះដែរអាយដមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធនិងលោកជំទាវចូលរួមឧបត្ថម្ភគាំទ្រដល់កម្មវិធីមហោស្រពចំនួន500ដុល្លារបន្ថែមទៀតនៅក្នុងឱកាសនោះគណៈកម្មការរៀបចំមហោស្រពអក្សរសិល្ប៍ខ្មែរលើកទី5បានសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងស្ថាប័នអង្គការនិងសប្បុរសជននានាជាពិសេសការគាំទ្ររបស់អាយដមរដ្ឋមន្ត្រីនៅលោកជំទាវគឺជាកាយវិការដ៏ប្រពៃនិងជាគំរូដ៏ល្អមួយព្រមទាំងជាកម្លាំងចលករដ៏សំខាន់មិនអាចខ្វះបានក្នុងការជំរុញនិងលើកទឹកចិត្តដល់ក្រុមការងារមហោស្រពអក្សរសិល្ប៍ខ្មែរពិសេសយុវជនឲ្យនៅតែបន្តពុះពារធ្វើការងារនេះដោយមោទនៈដើម្បីនិរន្តរភាពនិងវឌ្ឍនភាពអក្សរសិល្ប៍ជាតិយើង។